សូមគោរពអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនខ្ញុំបាទសូមណែនាំទីតាំងដីមួយកន្លែងដែលជាប្រភេទប្លង់រឹងដែលស្ថិតនៅភូមិតកត្បែងឃុំមន្ទីរព្រាស្រុករលាប្អៀរខេត្តកំពង់ឆ្នាំងជាប្រភេទប្លង់រឹងតម្លៃ16500ចរចាណាពុកម៉ែបងប្អូនបាទទីតាំងរបស់យើងនេះផងដែរមិញយើងថតមកពីខាងផ្លូវក្រាំងស្គៀចុះមកពីខាងពរឥឡូវនេះយើងចុះមកពីខាងផ្លូវជាតិលេខ5មកវិញណាពុកម៉ែបងប្អូនមកត្រឹមតែ1គីឡូដីទេណាពុកម៉ែបងប្អូនមកដល់ទីតាំងដីរបស់យើងតែម្ដងនេះព្រំដីរបស់យើងពីដើមផ្កូវនេះរហូតទៅដល់ខាងបង្គោលភ្លើងខាងនោះណាពុកម៉ែបងប្អូនបាទទីតាំងរបស់យើងនេះផងដែរចុះមកពីផ្លូវជាតិលេខ5 1គីឡូហើយនៅខាងមុខផ្លូវរបស់យើងមុខមុខដីរបស់យើងនេះគឺមានផ្លូវមួយទៀតឡើងទៅខាងផ្សារបរោដែរណាពុកម៉ែបងប្អូនណាទីតាំងមកពីខាងផ្សារបរោមកដល់ទីតាំងដីរបស់យើងនេះត្រឹមតែ3គីឡូជាងអីទេណាពុកម៉ែបងប្អូនហើយផ្លូវនេះយើងឡើងទៅដល់ខាងក្រាំងស្គៀដល់ផ្សារបង្រដល់ខាងវត្តតាសុតណាពុកម៉ែបងប្អូនហើយយើងដែលយើងកំពុងតែឈរនេះជាផ្លូវកៅស៊ូដែលមានទំហំ30ម៉ែត្រណាពុកម៉ែបងប្អូនបាទនៅក្នុងប្លង់របស់យើងហើយដីរបស់យើងនេះគឺមានទំហំ105ម៉ែត្រក្បាល20យើងកាត់ចំណីផ្លូវរួចជាស្រេចណាពុកម៉ែបងប្អូនពុកម៉ែបងប្អូនដែលមានតម្រូវការដីដីដែលជាដីលំនៅឋានដែលអាចពុកម៉ែបងប្អូនអាចរស់នៅរកស៊ីបានភ្លាមភ្លាមណាពុកម៉ែបងប្អូនណាទីតាំងពុកម៉ែបងប្អូនដែលចង់បានល្អល្អអាចសាកសួរពីខ្ញុំបាទសិនក៏បានដែរឬក៏តាក់ទងមកតាមលេខទូរស័ព្ទឬ Telegram ក៏បានដែរណាពុកម៉ែបងប្អូនបាទខ្ញុំបាទសូមបង្ហាញទីតាំងដីប៉ុណ្ណឹងពុកម៉ែបងប្អូនមានតម្រូវការអាចសាកសួរព័ត៌មានពីខ្ញុំបាទសិនក៏បានដែរបាទសូមអរគុណសូមគោរពលា។